បាទខ្ញុំបាទសូមអនុញ្ញាតគោរពទៅដល់ប្រិយមិត្តដូចជាពុកម៉ែបងប្អូននៅតាមខេត្តរាជធានីជាទីគោរពពីខ្ញុំបាទសំណាងលោកឡានបាទសូមស្វាគមន៍មកកាន់បណ្ដាញសង្គម YouTube បាទថ្ងៃសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទនឹងធ្វើការថតលម្អិតអំពីរថយន្តមួយគ្រឿងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទរថយន្ត Honda CR-V ឆ្នាំ97ទុកជិះជាលក្ខណៈគ្រួសារបាទអញ្ចឹងឡាននេះគឺមានឆ្នាំ97ពណ៌ខ្មៅស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនដែរសម្រាប់បងប្អូននៅតាមបណ្ដាខេត្តដូចជារាជធានីដែលចង់បានទុកជិះជាលក្ខណៈគ្រួសារបាទអញ្ចឹងរស់រានឡាននេះគឺនៅសំណុំស៊ីនតែម្ដងបាទមុនខ្ញុំបាទធ្វើការថតលម្អិតជូនដល់សូមពុកម៉ែបងប្អូនដែលមកកាន់បណ្ដាញសង្គម YouTube ឬក៏ Channel ខ្ញុំបាទថ្មីដែលមិនទាន់បានចុចអក្សរ Subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទសូមបងប្អូនចុចម្នាក់មួយមកដើម្បីទទួលបាននៅព័ត៌មានលម្អិតអំពីរថយន្តម៉ាកផ្សេងៗទៀតដែលខ្ញុំបាទនឹងធ្វើការថតផុសចេញទៅជារៀងរាល់ថ្ងៃផងដែរបាទអញ្ចឹងក៏ឲ្យចំណាយពេលយូរបាទសូមបងប្អូនតាមដានជាមួយខ្ញុំបាទ 4-5 នាទីបាទអំពីការថតលម្អិតអំពីរថយន្តនេះបាទសម្រាប់រថយន្តនេះគឺមានពណ៌ខ្មៅស្រស់ស្អាតមែនទែនឆ្នាំ97ជាមួយនឹងឯកសារគ្រប់បាទសាច់ដែកដូចជាទឹកថ្នាំគឺធានាជូនមិនមានប្រវត្តិស្ងោរដូរពណ៌ឬក៏បុកប៉ះពុកច្រេះទេបាទឡាននេះបងប្អូនមកឃើញបាទគឺលេងចង្គៀងគុជខាងមុខរួចរាល់ជាស្រេចបាទការតុបតែងរួចរាល់ជាស្រេចបាទស្រស់ស្អាតមែនទែនបាទអញ្ចឹងបងប្អូនយកទៅគឺមិនបាច់ចំណាយថវិកាឬក៏ចំណាយពេលវេលាដើម្បីរៀបចំឡានបន្ថែមទៀតទេបាទអញ្ចឹងឡាននេះយកទៅបងប្អូនចាក់តសាំងប្រើប្រាស់តែម្ដងបាទជាពិសេសផ្លាកលេខភ្នំពេញ 2J3587 ផ្លាកលេខខ្ពស់ទៀតបងប្អូនចាជាមួយនឹងសាច់ដែកគឺហាប់ណែនតែម្ដងបាទសាច់ដែកគឺអត់មានធានាជូនគឺអត់មានពុកច្រេះទេបាទឡានអត់មានបុកប៉ះហើយអត់មានពុកច្រេះទេបាទចង្គៀងគុជស្រស់ស្អាតមែនទែនបាទឡានគឺនៅមួយសេតតែម្ដងគឺការតុបតែងរួចរាល់ជាស្រេចជាមួយនឹងយ៉ាន់ស្អាតសម្បកកង់ថ្មីណាបងប្អូនអញ្ចឹងឡានគឺលេងទៅដោយអេណុកបាទកញ្ចក់មើលក្រោយបាទស្រោបទៅដោយអេណុកជាមួយនឹងការបូឌីកញ្ចក់បូឌីទ្វារក៏ដូចជាស៊ុំកញ្ចក់គឺលេងទៅដោយអេណុកបាទរួចរាល់ជាស្រេចអញ្ចឹងបងប្អូនមកឃើញហើយបាទមានកាងហ្គៀលើបាទនៅស្រស់ស្អាតមែនទែនឡាននេះបាទជាមួយនឹងលេខកូដកញ្ចក់អីនៅមួយជុំបងប្អូនបាទអញ្ចឹងបន្តតាមដានបងប្អូន 4-5 នាទីបាទដើម្បីបងប្អូនមើលលម្អិតអំពីរថយន្តមួយគ្រឿងនេះបាទគឺស្រស់ស្អាតមែនទែនបាទលេខកូដនៅមួយជួរតែម្ដងបាទជាមួយនឹង stop ខាងក្រោយគឺនៅថ្មីផងដែរមានបែកបាក់ស្លេកស្លោកអីទេបាទនៅថ្មីទាំងអស់តែម្ដងឡាននេះបាទបងប្អូនបានឃើញហើយនៅថ្មីមែនទែនបាទជាមួយនឹងផ្លាកលេខ 2J បាទភ្នំពេញអញ្ចឹងផ្លាកលេខខ្ពស់បាទ logo Honda នៅផងដែរអញ្ចឹងឡានគឺនៅថ្មីនៅសំណុំតែម្ដងបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តដូចជារាជធានីបាទដែលចាប់អារម្មណ៍ឡានគ្រឿងនេះអាចធ្វើការសាកសួរខ្ញុំបាទបានចំពោះតម្លៃក៏ដូចជាលេខទូរស័ព្ទខ្ញុំបាទដាក់នៅក្រោមវីដេអូបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍បាទអាចទាក់ទងបានអញ្ចឹងឡាននេះបងប្អូនបានឃើញទឹកថ្នាំក៏នៅមួយជុំបាទជាមួយនឹងសាច់ដែកក្លុកក្លៀតគល់បូមបាទនៅស្អាតមែនទែនអត់មានពុកច្រេះទេបងប្អូនបាទឡាននេះក៏នៅថ្មីបាទធានាជូនឡាននេះក៏នៅថ្មីអញ្ចឹងកម្រទិញប៉ះឡានថ្មីអញ្ចឹងណាបងប្អូនឆ្នាំ97ពិតមែនតែសាច់ដែកអស់ទោះហើយបងប្អូនបាទជាមួយនឹងក្លុកក្លៀតជញ្ជាំងទ្វារបាទគឺនៅថ្មីអត់មានពុកច្រេះទេបាទបងប្អូនមកឃើញបាទខ្ញុំបាទធ្វើការថតពិតលម្អិតអត់មាន edit កាត់តទេបាទគឺវីដេអូស៊ីនតែម្ដងបាទជាមួយនឹងជញ្ជាំងទ្វារបាទនៅថ្មីមែនទែនបាទក្លុកក្លៀតសាច់ដែកខ្ចៅខ្យងគឺអត់មានដោះដូរទេបាទនៅថ្មីបងប្អូនមកឃើញបាទនៅថ្មីតែម្ដងបាទជាមួយនឹងស្រោមពូកខាងក្នុងដូចគ្នាដែរនៅអេមមែនទែនគឺក្លុកក្លៀតនៅស្អាតឡាននេះបាទក្លុកក្លៀតនៅស្អាតណាស់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានពេលវេលាបាទអាចចំណាយពេលមួយថ្ងៃឡើងមើលឡានផ្ទាល់ក៏បានដែរបាទអញ្ចឹងកន្លងនៅថ្មីស្អាតអញ្ចឹងបងប្អូនបាទដៃជាងទ្វារសងខាងនៅថ្មីទាំងអស់បាទសាច់ដែកស្អីសាច់ជួរនៅថ្មីមែនទែនបាទជាមួយគ្រឿងតាប់ឡូក្នុងបាទគ្រឿងតាប់ឡូក្នុងបងប្អូនឃើញនៅភ្លឹងតែម្ដងបាទមញ៉េស៊ីនទៀតបាទនៅមញ៉េស៊ីននៅដំណើរការផងដែរម៉ាស៊ីនត្រជាក់ស្លាបព្រើម៉ាស៊ីនត្រជាក់នៅបាទនៅថ្មីទាំងអស់អត់មានបែកបាក់ទេបាទអញ្ចឹងម៉ាស៊ីនត្រជាក់ខ្លាំងបាទប្រភេទឡាន CR-V បាទគឺជាប្រភេទឡានខ្ពស់បាទលេខអូតូបាទនេះលេខអូតូបាទបងប្អូនងាយស្រួលប្រើប្រាស់ទេបាទជាមួយនឹងកុងតួសាំងតួគីឡូនៅដំណើរការផងដែរបាទគ្រឿងជួងក្នុងក៏ដូចជាស្រោមពូកបងប្អូនបានឃើញបាទនៅថ្មីបាទអត់មានបែកបាក់ស្លេកស្លោកកន្លែងណាទេអញ្ចឹងសម្រាប់បងប្អូនបាទដែលចាប់អារម្មណ៍បាទរស់រាល់ឡានប្រព័ន្ធភ្លើងនៅដំណើរការផងដែរបងប្អូនបាទនៅដំណើរការទាំងអស់ឡាននេះក៏នៅថ្មីបងប្អូននេះតាប់ឡូអី
គ្រឿងជួនៅភ្លឹងបាទនៅស្អាតមែនទែនចឹងបងប្អូនចំណាយពេលវេលាបន្តិចទៀតបាទដើម្បីមើលលម្អិតបាទចឹងឡាននេះបងប្អូនមកឃើញនៅថ្មីខ្ញុំបាទអត់ពុះផោបាទនៅថ្មីសម្រាប់បងប្អូនបាទនៅតាមបណ្ដាខេត្តបាទរស់រានឡើងចឹងបន្តតាមដានជាមួយខាងបងប្អូនបន្តិចទៀតមើលខាងម៉ាស៊ីនម្ដងបាទបាទសម្រាប់ខាងម៉ាស៊ីនបងប្អូនមកឃើញបាទនៅថ្មីមែនទែនម៉ាស៊ីនគឺអត់មានប្រវត្តិរុះរើម៉ាស៊ីនទេបាទម៉ាស៊ីននៅថ្មីតែម្ដងជាមួយនឹងឡានគឺមានប្រព័ន្ធហ្វ្រាំង ABS ទៀតបាទនេះបាទឡានប្រព័ន្ធហ្វ្រាំង ABS អញ្ចឹងបងប្អូនធ្វើដំណើរទៅជិតទីឆ្ងាយបាទងាយស្រួលបាទប្រើប្រាស់បាទរថយន្តជាប្រភេទ CRV Honda CRV ជាប្រភេទរថយន្តខ្ពស់អញ្ចឹងបងប្អូនអាចដាក់សមាជិកគ្រួសារបានច្រើនហើយដាក់អីវ៉ាន់បានច្រើនទៀតបាទងាយស្រួលប្រើប្រាស់ជាមួយនឹងក្លុបកលៀតសាច់ដែកបងប្អូនមកឃើញនៅខ្ចីមែនទែនបាទលេខតួលេខអីនៅបាទនៅច្បាស់តែម្ដងលេខតួបាទអញ្ចឹងឡាននេះគឺនៅសំណុំស៊ីនច្រើនបងប្អូនបាទខាងនេះដូចគ្នាដែរគោលបូមិនអត់មានបុកប៉ះទេបាទឡាននេះគឺធានាជូននៅសំណុំស៊ីនតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនបាទដែលចាប់អារម្មណ៍រស់រានឡើងបាទឡាននេះគឺតុបតែងរៀបរយជាស្រេចបាទតពោលើនៅថ្មីបាទឡានទឹកថ្នាំមួយជុំនៅថ្មីជាមួយនឹងការតុបតែងឯណុកដូចជាស្រោមពូកបាទស្អាតមែនទែនអញ្ចឹងបងប្អូនមកឃើញបាទឡានទៅនៅភ្លឹងមែនទែនបាទនៅថ្មីណាស់បាទសម្រាប់ខាងក្រោយដូចគ្នាដែរបងប្អូនបាទសាច់ដែកខាងក្រោយមើលចាំបាទនៅថ្មីមែនទែនបាទក្លុបកលៀតអត់ទាស់ឡាននេះជាមួយនឹងគ្រឿងជួរដូចគ្នាដែរបាទនៅថ្មីគ្រឿងជួរបាទទូលាយអាឡាន CRV គឺទូលាយមែនទែនបាទអាចដាក់អីវ៉ាន់បានច្រើនណាបងប្អូនបាទគឺទូលាយមែនទែនបាទទូលាយហើយខ្ពស់អញ្ចឹងបងប្អូនបានឃើញទេបាទឡាននេះគឺនៅស្រស់ស្អាតបាទអត់ទាស់កន្លែងណាទេអញ្ចឹងសម្រាប់បងប្អូនពុកម៉ែបាទចាប់អារម្មណ៍រស់រានឡើងបាទអញ្ចឹងខ្ញុំបាទធ្វើការថត live លម្អិតជូនពុកម៉ែបងប្អូនគ្រប់ក្លុបកលៀតបាទពីរថយន្តមួយគ្រឿងនេះហើយបាទសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍រស់រានឡើងធ្វើការទំនាក់ទំនងបាទដើម្បីចង់ដឹងព័ត៌មានលម្អិតអំពីរថយន្តគ្រឿងនេះអាចសាកសួរខ្ញុំបានបាទសម្រាប់រថយន្តនេះគឺឯកសារគ្រប់អត់មានបញ្ហារឿងឯកសារទេបាទសម្រាប់ពុកម៉ែបងប្អូនថ្មីបាទបានឃើញរថយន្តហើយចាប់អារម្មណ៍អាចទាក់ទងខ្ញុំបានលេខទូរស័ព្ទនិងតម្លៃនៅខាងក្រោមវីដេអូបាទអញ្ចឹងខ្ញុំបាទសូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទហើយដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីនិងម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃនិងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទខ្ញុំបាទសំណាងលោកឡានសូមអរគុណនិងសូមជម្រាបលាបាទ